ព្រះសុរិយោពណ៌ព្រះអង្គឲ្យសាងប្រាសាទមួយទៀតសម្រាប់តម្កល់ព្រះកែវមរកតរួចព្រះអង្គស្ដេចទៅជួសជុលព្រះមហានគរហើយទ្រង់សាងដំណាក់ភ្នំព្រះសុមេរុនិងសតេបពិនមួយសាងព្រះពិស្ណុកានិងបណោយៈមួយសាងប្រាសាទនិងព្រះរាជដំណាក់ព្រះបាទយុទេនិងលំអងរំជេកមួយប្រាសាទទាំងប្រមាណនេះសត្វសឹងតែធ្វើដោយថ្មល្អប្លែកប្លែកគ្នាដោយយ៉ាងដោយយ៉ាងព្រះបរមរាជាស្ដេចព្រះរាជដំណើរតទៅទៀតទ្រង់តើតព្រះនេតទៅឃើញប្រាសាទមួយមានគ្រឿងសក្ការៈបូជាជាច្រើនទើបទ្រង់ត្រាស់សួរថាទីនេះហេតុអ្វីបានជាមានគ្រឿងសក្ការៈបូជាច្រើនម្ល៉េះមន្ត្រីក្រាបទូលថាទីនេះជាទីតម្កល់ព្រះគោដែលបញ្ចុះក្បួនតម្រាក្នុងពោះនោះព្រះបរមរាជាទ្រង់ព្រះសណ្ដាប់ហើយទ្រង់យល់ថាស្ដេចខេមរាប្រទេសនេះមានបុណ្យបារមីណាស់ទើបទ្រង់ត្រាស់សួរទីថាស្ដេចដែលថយព្រះដែលជាអនុភាពបណ្ដាលឲ្យគ្មានបុត្រក្សត្រមកនៅគាល់បម្រើនោះពីត្រឹមអង្គណាមកមន្ត្រីក្រាបទូលថាពីត្រឹមផែនដីស្ដេចអលសោសេនកៈរាជរៀងមកដល់ផែនដីព្រះបរមរាជាជ័យព្រះបរមនាថសុព្រះបរមនាថសុស្ដីឬសុគឺត្រឹមព្រះបរមរាជាជ័យព្រះបរមនាថសុរៀងមកទៀតព្រះមហាក្សត្រនោះមានដែរជាអនុភាពត្រឹមត្រូវឡើងវិញតរតែមកដល់សម្ដេចព្រះចៅមកវាយចែកព្រះនគរថារបស់សម្រាប់ព្រះនគរទាំងប៉ុន្មាននេះសត្វសឹងតែប្រសិទ្ធីធំមួមួនណាស់ព្រះកៅបរមរាជាទ្រង់ជ្រាបហើយទ្រង់ព្រះអំណរណាស់តមកទ្រង់ត្រាស់ឲ្យមន្ត្រី8នាក់រក្សាព្រះនគរជាមួយនឹងព្រះអន្តរាជាជាព្រះរាជបុត្រព្រះអង្គឲ្យនិមន្តព្រះពុទ្ធរូបមាសប្រាក់សំរឹទ្ធកែវរូបព្រះគោរូបសត្វទីតីជាច្រើននិងព្រះសង្ឃសមណៈឲ្យនាំយកទាំងពញាកែវពញាតីជាព្រះរាជបុត្រនៃព្រះបាទធម្មាសោករាជ
និងទ្រង់ឲ្យគាគ្រួសារខ្មែរបាន70,000អ្នកហើយឲ្យលើកតបទៅក្រុងស្រីអយុធ្យាវិញព្រះអន្តរាជានៅគ្រប់គ្រងកម្ពុជាសើបបានព្រះខ័ន្ធនិងគ្រឿងព្រះបញ្ចក្សេតហើយទ្រង់គិតនឹងឲ្យនាំយកទៅស្រុកសៀមខណៈនោះក៏បង្កើតជាអស្ចារ្យមហាវាយូភ្ជុះធំអរងំខ្ទបកអសនីបាញ់គ្រប់ទិសក្នុងរាត្រីយប់នោះស្ដាច់ផ្ទុំស្កល់ទៅទ្រង់សុបិនឃើញថាព្រះមហាក្សត្រខ្មែរអំពីបុរាណមកឈើពីលើក្រឡាព្រះបន្ទុំរបស់ព្រះអង្គហើយត្រាស់កំហែងថាបើឯងយកប្រខ័ណ្ឌនេះទៅខ្លួនឯងនឹងស្លាប់ដោយរិទ្ធអាវុធព្រះខ័ណ្ឌនេះពុំខានឡើយហេតុនេះហើយបានជាស្ដេចសៀមខាននាំប្រខ័ណ្ឌនិងគ្រឿងបញ្ចក្សេតទៅស្រុកសៀមដោយខ្លាចព្រះជេស្ដានៃព្រះមហាក្សត្រអំពីបុរាណឯសម្ដេចចៅពញាយ៉ាតជាក្សត្រខត្តយវងដែលស្ដេចទ្រង់ចេញរួចពីចំណោមសៀមហើយរួចចាកព្រះនគរទៅនោះព្រះអង្គទៅតាំងបញ្ចុះបញ្ចូលមន្ត្រីរាជបានជាច្រើនទ្រង់ព្រះចិន្តារកទីតីភូទ្រង់ព្រះចិន្តារកទីជ័យភូមិដែលនឹងតាំងជាក្បួនតបសពទីកន្លែងតែមិនបានសោះក្រោយមកទ្រង់ឃើញថាស្រុកកោះបាសានគឺស្រីសន្ធើសពថ្ងៃនេះមានជ័យភូមិល្អគួរឲ្យតាំងជាបន្ទាយមាំមួនបានទ្រង់ជ្រាបថាកាលប្របាទកុំម្ដែងអញប្រដាញ់រាជបាក់សីចាំក្រុងក៏ស្រេចមកតាំងព្រះអង្គនៅស្រុកនេះដែរលោកមន្ត្រីគ្រប់ក្រុមយល់ព្រមហើយស្រេចក៏លើកតបទៅតាំងបន្ទាយជាមួមួននៅខេត្តកោះបាសាននោះឯអាសនាឯអាសាណាប្រជានុរាស្ត្រខេត្តក្រៅទាំងប៉ុន្មានដែលបានឮដំណឹងថាសម្ដេចចៅពញាយ៉ាតស្ដេចយាងមកតាំងទីបន្ទាយនៅខេត្តកោះបាសានហើយក៏នាំគ្នាមកចុះចូលគ្រប់ខេត្តចំណេខាងក្រោយមកព្រះបរមបពិត្រស្ដេចត្រាស់ប្រឹក្សារកមនុស្សឯណាឲ្យបន្លំចូលទៅនៅធ្វើជាខ្ញុំរាជការព្រះអន្តរាជាគឺស្ដេចសៀមដើម្បីនឹងកិត្តការ
លោកស្ដេចសៀមនោះឲ្យបានគណៈនោះមានអាមាត្យ2នាក់ឈ្មោះពេជ្រ1ពៅ1ជាបងប្អូនបង្កើតនឹងគ្នាកាលបានឮព្រះតម្រាស់នេះហើយក៏ចូលថ្វាយបង្គំសុំខ្លួនទទួលអាសាធ្វើការថ្វាយតាមបន្ទាល់សម្ដេចចៅពញាយ៉ាតទ្រង់មានព្រះអំណរណាស់ទើបទ្រង់ចាត់ប្រើទៅអាមាត្យទាំង2នាក់ក៏ថ្វាយបង្គំលានាំស្ម័គ្របពុ10នាក់ចូលទៅដល់មហានគរដល់ហើយក៏រើកពឹងមន្ត្រីសៀមឲ្យនាំខ្លួនទាំង2នាក់និងស្ម័គ្របពុ10នាក់ទៀតជា12នាក់នោះឡើងក្រាបបង្គំទូលថាខ្មែរទាំង12នាក់នេះមានចិត្តសាមានចិត្តសាពិភៈក្តីគឺសាពិភៈក្តីនេះមានន័យថាការត្រឡប់សះសានឹងគ្នាហើយទំនុកបំរុងគ្នាទៅឧទាហរណ៍មនុស្ស2នាក់នេះពីដើមតោះគ្នាឥឡូវវាមានសាពិភៈក្តីនឹងគ្នាវិញហើយស្ម័គ្រសុំចូលមកធ្វើជារាជការស្នងព្រះដែកជគុណលុះអស់ជីវិតរៀងរៀងខ្លួនព្រះអន្តរាជាពេលនោះស្ដេចកំពុងប្រថាប់នៅមុខប្រាសាទលើថ្មជាទីកណ្ដាលវាលលុះទ្រង់បានព្រះសម្ដាប់ពាក្យនេះហើយក៏សពព្រះតីណាស់ទើបត្រាស់ថាតាំងអំពីយើងមកឈើស្រុកខ្មែរនេះ73ខែហើយគ្មានឈ្មោះណាឡើយស្ម័គ្រចិត្តចូលមកនៅផងទើបតែថ្ងៃនេះយើងឃើញចៅទាំង12មកសាពិភៈក្តីជាមុនគេគូយើងឲ្យរង្វាន់ចៅឲ្យដល់ចិត្តទ្រង់ត្រាស់ហើយទ្រង់ព្រះសម្រួលបង្គាប់មុខងារព្រះឃ្លាំងឲ្យយកសំពួតខោអាវមកប្រទានឯនាយមហាមាត្រទាំង2នាក់ពេលនោះក៏ក្រាបថ្វាយបង្គំខិតចូលទៅចិត្តហើយហូតកំបិតស្នៀតដែលចងនៅភ្នួងសក់នោះស្ទុះទៅចាក់ព្រះអន្តរាជាត្រូវព្រះអរាមួយកំបិតព្រះចៅអន្តរាជាស្រែកថាឲ្យចាប់បានតែមួយព្រះអោបណោះក៏ដួលចុះហើយសគួតក្នុងឆ្នាំរោងបញ្ចស័កនោះទៅខណៈនោះអស់ពួកទាហានរក្សាព្រះអង្គស្ទុះប្រមគ្នាចូលចោមចាប់កាប់សម្លាប់មហាមាត្រទាំង2នាក់និងស្ម័គ្របពុ10នាក់នោះមហាមាត្រទាំង12នាក់ក៏ស្ទុះទៅចាប់យកព្រះស្នែងនិងគ្រឿងអាវុធសំទោសអាមាត្យទាំង12នាក់ក៏ស្ទុះទៅចាប់យកព្រះស្នែង
និងគ្រឿងអាវុធពីក្រុមរក្សាព្រះអង្គនោះចូលតដៃប្រថុយជីវិតតាមសម្លាប់មន្ត្រីនិងសេនាទាហានសៀមបានប្រមាណ100ផ្លាយអ្នកមហាមាត្រទាំង12អ្នកនោះរយដៃអស់កម្លាំងដោយហេតុថាទាហានសៀមច្រើនលើសលប់កម្លាំងពេកនិងតស៊ូទៅទៀតពុំបានសៀមក៏សម្លាប់ទាំង12អ្នកនោះក្នុងគណៈនោះទៅមន្ត្រីសៀមទាំងនោះក៏រៀបចំព្រះសពដាក់ក្នុងប្រកោតស្រេចចាត់ឲ្យបំរើទៅក្រាបទូលព្រះចៅក្រុងស្រីអយុធ្យាតាមផ្លូវរាជការឯសម្តេចចៅពញាយ៉ាតរាជាព្រះអង្គត្រៀមពលរួចជាស្រេចក្រោយមហាមាត្រទាំង12អ្នកចេញទៅនោះព្រះអង្គក៏លើកទ័ពបណ្ដោយតាមក្រោយមកលុះដល់ហើយស្ដេចឃើញមន្ត្រីនិងទាហានសៀមកំពុងជ្រើមជ្រួលរមូលគ្នាដូច្នេះក៏ទ្រង់ចូលចោមវាយព្រះមហានគរភ្លាមមួយរំពេចពួករាជខ្មែរក្នុងព្រះនគរក៏កាប់សម្លាប់សៀមគ្មានញញើតដៃឡើយហើយបើកទ្វារចេញមកទទួលកងទ័ពព្រះអង្គខណៈនោះសម្តេចចៅពញាយ៉ាតព្រះអង្គក៏លើកក្បួនទ័ពចូលក្នុងព្រះនគរកាប់សម្លាប់ទ័ពសៀមនិងចាប់បានទុកជាឈ្លើយជាច្រើនបន្ទាប់មកស្ដេចចូលប្រាសាទតើតព្រះនេត្រទៅយួលស្ត្រីសៀមម្នាក់ជាអ្នកម្នាងព្រះអន្ទរាជាមានរូបឆោមលោមពណ៌យ៉ាងល្អកំពុងក្រាបយំទៀបកោតស្ដេចសៀមទើបសម្តេចព្រះពញាយ៉ាតក៏ទ្រង់សួរថាឯងឈ្មោះអីជាកូនចៅអ្នកណានាងស្រីនោះក្រាបថ្វាយបង្គំឱនចោលកន្ទុយភ្នែកមើលព្រះអង្គហើយដាក់មុខក្រាបទូលថាខ្ញុំម្ចាស់ឈ្មោះស៊ីសង្ហាមជាកូនខុនទ្រង់ដាន់មុនដែលត្រូវជាជីដូនមួយនិងពញាដែលជោក្រុងទេពព្រះអន្ទរាជាជាព្រះរៀមជីដូនមួយបានសុំខ្ញុំម្ចាស់មកធ្វើជាព្រះម្នាងព្រះបរមបពិត្រជាអម្ចាស់ស្ដេចទ្រង់ជ្រាបពីវងត្រកូលនិងពីរូបរាងលោមពលអ្នកម្នាងស្រីសៀមនេះហើយក៏សពព្រះតីនិងអ្នកស៊ីសាងាមនោះណាស់នោះណាស់ស្ដេចទ្រង់យកអ្នកម្នាងនោះទុកជាព្រះស្នំឯងកាលសម្ដេចព្រះចៅពញាយ៉ាតរាជាស្ដេចបង្ក្រាបរាជសត្រូវសៀមបានរៀបទៀបហើយព្រះអង្គក៏ចាត់ទាហានឲ្យចេញទៅរក្សាគ្រប់ខេត្តទីជាមមួនខណៈនោះសម្តេចព្រះសុគន្ធារាជាគណៈឋានានុក្រមបំរុង
រាជគ្រូបរោហិតនិងព្រះបរមរាជជវងសានុវងអង្គអគ្គមហាសេនាសេនាបតីមន្ត្រីតូចធំខ្ញុំរាជការជំនុំព្រមទាំងអញ្ជើញសម្តេចចៅពញាយ៉ាតដែលក្រងរាជឲ្យឡើងសោយរាជជាលំដាប់មកបាទសូមបញ្ចប់វីដេអូបទសាននេះតែប៉ុណ្្នេះសិនបាទសូមបងប្អូនជួយចុចសញ្ញាមេដៃ like និងជួយចុចពាក្យ subscribe ផងដើម្បីបានទទួលនៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា